ជំរាបសួរស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយដែលនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីគន្លឹះធ្វើឲ្យ TikTok មាន viewer ច្រើនជាមួយនឹង website បង SMM សម្រាប់បងប្អូនដែលចង់ឲ្យវីដេអូ TikTok របស់បងប្អូនមានចំនួនអ្នកមើលកាន់តែច្រើនបងប្អូនអាចសាកល្បងធ្វើតាមវិធីនៅក្នុងវីដេអូមួយនេះបានគឺធានាថាបងប្អូននឹងឃើញប្រសិទ្ធភាពពិតៗបន្ទាប់ពីបងប្អូនបានធ្វើតាមវិធីនៅក្នុងវីដេអូមួយនេះហើយចំពោះវិធីធ្វើវិញគឺអត់មានអីពិបាកទេបងប្អូនគឺពិតជាងាយស្រួលមែនតើដែលបងប្អូនគ្រាន់តែមាន link វីដេអូ TikTok របស់បងប្អូនអាចបង្កើនចំនួន view បានយ៉ាងច្រើនទៅតាមបំណងរបស់បងប្អូនបានដោយខ្លួនឯងដោយប្រើពេលត្រឹមតែរយៈពេលខ្លីដូច្នេះហើយកុំឲ្យខាតពេលយូរបងប្អូនអាចទៅតាមដានវិធីធ្វើនៅក្នុងវីដេអូមួយនេះជាមួយនឹងនាងខ្ញុំទាំងអស់គ្នាជាដំបូងតម្រូវបងប្អូន sign up ឬ sign in ចូលទៅក្នុង website បង SMM ជាមុនសិនដើម្បីចូលធ្វើសេវាកម្មក៏ប៉ុន្តែសម្រាប់បងប្អូនដែលជាសមាជិកថ្មីបងប្អូនអាចបង្កើតគណនីមួយដើម្បីចុះឈ្មោះចូលធ្វើសេវាកម្មបានហើយប្រសិនបើបងប្អូនអត់ទាន់ចេះបង្កើតឬក៏អត់ទាន់ចេះពីរបៀបចុះឈ្មោះចូលទេបងប្អូនអាចចុចចូលមើល link ដែលនៅខាងក្រោមវីដេអូមួយនេះបានដើម្បីដឹងពីរបៀបនៃការចុះឈ្មោះចូលនៅពេលដែលបងប្អូនបាន sign up ឬ sign in ចូលទៅក្នុង website ហើយបងប្អូននឹងឃើញមាននៅទម្រង់បែបនេះបន្ទាប់មកបងប្អូនឃើញមាន Facebook YouTube នៅខាងក្រោមហ្នឹងបងប្អូនអូសវាមកបងប្អូននឹងឃើញមានពាក្យថា TikTok បងប្អូនអាចចុចចូលទៅលើពាក្យ TikTok នឹងបានបន្ទាប់មកទៀតនោះគឺបងប្អូនអាចអូសមកក្រោមបន្តិចហើយបងប្អូនចុចចូលទៅលើពាក្យថា category ដែលនៅក្នុងហ្នឹងគឺវាមានសេវាកម្មច្រើនមែនទែនបងប្អូនដែលតាក់ទងទៅនឹង TikTok គឺវាមានដូចជា TikTok Live TikTok View TikTok Follower TikTok Share TikTok Comment TikTok Story TikTok Live Stream View គឺមានទាំងអស់បងប្អូនចង់ធ្វើសេវាកម្មមួយណាបងប្អូនអាចចុចចូលទៅលើសេវាកម្មមួយនឹងបានហើយសម្រាប់បងប្អូនដែលចង់ធ្វើសេវាកម្មតាក់ទងទៅនឹងការបង្កើនចំនួន view នៅលើវីដេអូ TikTok បងប្អូនអាចចុចចូលទៅលើសេវាកម្មដែលមានពាក្យថា TikTok View នេះបានហើយបន្ទាប់ពីនឹងមកទៀតនោះគឺបងប្អូនអាចអូសមកក្រោមបន្តិចទៀតមកហើយបងប្អូនចុចចូលទៅលើពាក្យថា Service ដែលនៅក្នុងនឹងផងដែរបងប្អូននឹងឃើញមាន Service ជាច្រើនប្រភេទសម្រាប់ឲ្យបងប្អូនចុចចូលជ្រើសរើសប្រើប្រាស់ទៅតាមតម្រូវការរបស់បងប្អូនគឺវាមាន Service ដូចជា TikTok Video View Fast ដែលមានតម្លៃ 0.014 សេននៅក្នុង 1000 view ហើយនឹង TikTok View Instant Start Shippy ដែលមានតម្លៃ 0.012 សេននៅក្នុង1000 view និង TikTok View Max Unlimited ដែលមានតម្លៃ 0.011 សេននៅក្នុង1000 view ហើយនឹង Service TikTok View Always Stable ដែលមានតម្លៃ 0.010 សេននៅក្នុង1000 view ចំពោះរាល់ Service ទាំងអស់ដោយដែលបងប្អូនបានឃើញនៅក្នុងវីដេអូនឹងអញ្ចឹងគឺពិតជាមានតម្លៃសមរម្យមែនតើហើយបើនិយាយពី quality របស់ Service ទាំងអស់នោះវិញគឺធានា quality ជូនដល់បងប្អូនដូចគ្នាដូច្នេះហើយបងប្អូនស្រឡាញ់ពេញចិត្តទៅលើ Service មួយណាបងប្អូនអាចចុចចូលជ្រើសរើសប្រើប្រាស់ទៅលើ Service មួយនឹងបានក៏ប៉ុន្តែសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំ recommend ឲ្យបងប្អូនជ្រើសរើសទៅលើ Service ដែលមានលេខកូដ1038គឺ TikTok View Instant Start Fast ដែលមានតម្លៃ 0.014 សេននៅក្នុង1000 view ដោយសារតែ Service មួយហ្នឹងគឺវាមានដំណើរការលឿនមែនតើនៅក្នុងការបូសចំនួន view នៅលើវីដេអូ TikTok របស់បងប្អូនហើយសម្រាប់ខ្ញុំក្នុងថ្ងៃនេះក៏ខ្ញុំជ្រើសរើសប្រើប្រាស់ Service មួយនឹងដូចគ្នាបងប្អូននៅពេលដែលបងប្អូនបានចុចចូលជ្រើសរើស Service រួចរាល់អស់ហើយបងប្អូនអូសមកក្រោមទៀតមកបងប្អូននឹងឃើញមានពាក្យ link នៅខាងក្រោម Service ហ្នឹងដែលនៅត្រង់កន្លែង link នេះផងដែរគឺជាកន្លែងសំខាន់ជាងគេនៅក្នុងវីដេអូមួយនេះគឺតម្រូវបងប្អូនចូលទៅ copy link វីដេអូ TikTok របស់បងប្អូនចូលដើម្បីទាញយក link វីដេអូ TikTok របស់បងប្អូនបានជាដំបូងបងប្អូនចូលទៅកាន់ account TikTok របស់បងប្អូនជាមុនសិនមកហើយបន្ទាប់មកបងប្អូន select ចូលទៅលើវីដេអូណាមួយដែលបងប្អូនចង់បង្កើនចំនួន viewនៅលើវីដេអូ TikTok របស់បងប្អូននឹងឃើញមានចំណុចត្រី3តូចៗនៅត្រង់កន្លែងនេះបងប្អូនអាចចុចចូលទៅលើត្រី3តូចៗនឹងបានបន្ទាប់មកបងប្អូននឹងឃើញមានពាក្យថា copy link បងប្អូនអាចចុចចូលទៅលើពាក្យ copy link នឹងបាននៅពេលដែលបងប្អូនបាន copy link វីដេអូ TikTok របស់បងប្អូនរួចរាល់អស់ហើយបងប្អូនអាចចូលទៅកាន់ website យើងវិញដើម្បីធ្វើការ paste link វីដេអូ TikTok ដែលបងប្អូនបាន copy អំបញ្ញចូលហើយបន្ទាប់ពីនឹងមកទៀតនោះគឺបងប្អូនអាចចូលទៅបំពេញចំនួន view ដែលបងប្អូនចង់ប៊ូសនៅខាងក្រោមនេះបានដែលនៅក្នុងហ្នឹងគឺបងប្អូនអាចដាក់បានចាប់ពីចំនួន100 view ឡើងបងប្អូនដូច្នេះហើយបងប្អូនអាចដាក់ចំនួន view ដែលបងប្អូនចង់បង្កើននៅលើវីដេអូ TikTok របស់បងប្អូនទៅតាមតម្រូវការរបស់បងប្អូនបានហើយសម្រាប់ខ្ញុំគឺខ្ញុំប៊ូសត្រឹមចំនួន100 view ទេបងប្អូនចំពោះឆាតនៅខាងក្រោមនេះវាគឺជាតម្លៃសេវាកម្មនេះទៀតសោតគឺវានឹងគិតឲ្យបងប្អូនអូតូទៅតាមចំនួន view ដែលបងប្អូនបានដាក់នៅខាងលើជាឧទាហរណ៍ដូចខ្ញុំបានដាក់ត្រឹមចំនួន100 view អញ្ចឹងតម្លៃសេវាកម្មគឺស្មើនឹង 0.00145 សេនក៏ប៉ុន្តែប្រសិនបើបងប្អូនដាក់ចំនួន view នៅខាងលើនឹងច្រើនជាងនេះបងប្អូននឹងឃើញតម្លៃសេវាកម្មនឹងវាអាចនឹងប្រែប្រួលកើនឡើងទៅតាមចំនួន view ដែលបងប្អូនបានដាក់នឹងដូចគ្នា
មិនថាបងប្អូនដាក់ចំនួន view នៅខាងលើនឹងចំនួនប៉ុន្មានឬក៏ច្រើនប៉ុណ្ណានោះទេបងប្អូនក៏តម្លៃសេវាកម្មនៅខាងក្រោមហ្នឹងគឺនឹងគិតឲ្យបងប្អូនអូតូស្រាប់តែម្ដងដែលបងប្អូនអត់ចាំបាច់ពិបាកគិតថាចំនួន view ដែលបងប្អូនបានដាក់ប៉ុណ្ណឹងបងប្អូនត្រូវចំណាយតម្លៃសេវាកម្មប៉ុន្មាននោះទេបងប្អូនចំណែកឯរយៈពេល1នាទីដោយបងប្អូនបានឃើញនេះវិញវាគឺជារយៈពេលដំណើរការនៃការប៊ូសចំនួន view នៅលើវីដេអូ TikTok របស់បងប្អូនគឺមានន័យថាបន្ទាប់ពី1នាទីក្រោយនៅពេលដែលបងប្អូនបានចុចចូល submit រួចរាល់បងប្អូននឹងឃើញចំនួន view នៅលើវីដេអូ TikTok របស់បងប្អូនកើនឡើងទៅតាមចំនួន view ដែលបងប្អូនបានប៊ូសក៏ប៉ុន្តែចំពោះរយៈពេលនេះផងដែរវាអាចនឹងយូរជាងនេះតិចតួចទៅតាមសវិសដែលបងប្អូនបានចុចចូលជ្រើសរើសនៅខាងលើនឹងដូចគ្នាហើយ description នៅខាងក្រោមនេះវាគឺជា description របស់សវិសដែលបងប្អូនបានចុចចូលជ្រើសរើសនៅខាងលើបងប្អូនអាចចូលទៅអាន description នឹងបានហើយមុនពេលដែលបងប្អូនចុចចូល submit បងប្អូនអាចអូសឡើងលើឡើងវិញដើម្បីពិនិត្យផ្ទៀងផ្ទាត់ថារាល់សវិសទាំងអស់បងប្អូនបានចុចចូលជ្រើសរើសបានត្រឹមត្រូវជាពិសេសនោះគឺ link វីដេអូ TikTok របស់បងប្អូនបានបំពេញបានត្រឹមត្រូវប្រសិនបើបងប្អូនបានចុចចូលជ្រើសរើសក៏ដូចជាបំពេញបានត្រឹមត្រូវអស់ហើយបងប្អូនអាចចុចចូលទៅលើពាក្យថា submit ដែលនៅខាងក្រោមនេះមកគឺរួចជាការស្រេចហើយបងប្អូននៅពេលដែលបងប្អូនបានចុចចូល submit រួចរាល់បងប្អូននឹងឃើញមានពាក្យថា your order received ដែលវាដូចជាវិក័យប័ត្រមួយបញ្ជាក់ប្រាប់បងប្អូនថាបងប្អូនបានចុចចូលធ្វើសេវាកម្មមួយនឹងដោយជោគជ័យហើយនៅខាងក្រោមហ្នឹងក៏មានការបញ្ជាក់ឡើងវិញទាំងអស់រាល់សវិសដែលបងប្អូនបានចុចចូលជ្រើសរើសក៏ដូចជា link វីដេអូ TikTok របស់បងប្អូនចំនួន view ដែលបងប្អូនបានប៊ូសនិងតម្លៃសេវាកម្មទាំងអស់ដែលបងប្អូនត្រូវចំណាយដូច្នេះហើយបងប្អូនអាចពិនិត្យផ្ទៀងផ្ទាត់សារឡើងវិញនៅត្រង់កន្លែងនឹងបានហើយចំពោះរយៈពេលរងចាំដូចខ្ញុំបានបញ្ជាក់ប្រាប់បងប្អូនអំបញ្ញមកអញ្ចឹងគឺបងប្អូនអាចរងចាំរយៈពេល1នាទីឬក៏យូរជាងនេះតិចតួចទៅតាមសវិសដែលបងប្អូនបានចុចចូលជ្រើសរើសនោះបងប្អូននឹងឃើញចំនួន view នៅលើវីដេអូ TikTok របស់បងប្អូនកើនឡើងទៅតាមចំនួន view ដែលបងប្អូនបានប៊ូសក៏ប៉ុន្តែអត់តម្រូវបងប្អូនរងចាំនៅក្នុង website នឹងទេគឺបងប្អូនអាចចុច clear ចេញពី website នឹងវិញបានហើយសម្រាប់ការបង្កើនឬក៏ boost view វីដេអូ TikTok ជាមួយនឹង website JSMM គឺមានតែប៉ុណ្្នឹងទេបងប្អូនវិធីធ្វើគឺពិតជាងាយស្រួលមែនតើបងប្អូនអាចធ្វើតាមវិធីនៅក្នុងវីដេអូមួយនេះបានធានាថាបងប្អូនចំណាយតិចប៉ុន្តែបងប្អូននឹងទទួលបានប្រសិទ្ធភាពពិតៗដូច្នេះសម្រាប់វីដេអូថ្ងៃនេះក៏ដល់ទីបញ្ចប់ដែរបងប្អូនប្រសិនបើបងប្អូនមានចម្ងល់នៅត្រង់កន្លែងណាមួយបងប្អូនអាច comment នៅខាងក្រោមវីដេអូមួយនេះបានអរគុណបងប្អូនសម្រាប់ការតាមដានវីដេអូពីដើមដល់ចប់ហើយក៏សូមអធិស្ឋានផងដែរប្រសិនបើមានពាក្យពេចន៍ខុសឆ្គងឬក៏សំឡេងរំខានណាមួយជម្រាបលាបងប្អូនជួបខ្ញុំនៅវីដេអូក្រោយ